រះដាច់គុណឆោមប៊ុនយ៉ុងលាអាជីពជាអ្នកចម្រៀងបន្តនិស្ស័យជាអ្នកបួសក្នុងព្រះពុទ្ធសាសនាគ្មានបំណងលាចាកសិក្ខាបទនោះទេ។បាននិយាយពីផ្ដាច់គុណឆោមប៊ុនយ៉ុងជឿជាក់ថាមហាជនខ្មែរមួយចំនួនធំប្រកាសជាបានស្គាល់ច្បាស់ព្រះអង្គកាលពីអតីតគឺជាអ្នកចម្រៀងមួយរូបដែលមានកេរ្តិ៍ឈ្មោះល្បីល្បាញខ្លាំងនៅកម្ពុជាតែដោយសារតែព្រះអង្គមាននិស្ស័យជាមួយនឹងព្រះពុទ្ធសាសនាព្រះអង្គក៏បានសាងភ្នួរคลายជាបព្វជិតរស់នៅរក្សានៅសេចក្តីស្ងប់យកព្រះធម៌ជាទីពឹងរហូតមកដល់ពេលនេះព្រះអង្គឆោមប៊ុនយ៉ុងនៅតែមិនទាន់បង្ហាញតម្រុយណាមួយក្នុងការលាចាកសិក្ខាបទសឹកនៅឡើយនោះទេបន្ទាប់ពីព្រះអង្គបានសម្រេចប្រតិយបួសជាព្រះសង្ឃដើម្បីរស់នៅក្នុងភាពស្ងប់ស្ងាត់អស់រយៈពេលជាង10ឆ្នាំមកហើយជាការប៉ុណ្ណាព្រះអង្គឆោមប៊ុនយ៉ុងបានផ្ដាច់ខ្លួនពីវិស័យសិល្បៈជាង10ឆ្នាំមកនេះដោយព្រះអង្គបានទៅសាងភ្នួរជាព្រះសង្ឃតាំងពីអំឡុងចុងឆ្នាំ2012ដោយព្រះអង្គបានលះបង់ទៅសាងភ្នួរដើម្បីបម្រើដល់ព្រះពុទ្ធសាសនាយកព្រះធម៌ធ្វើជាមិត្តធ្លាប់ផ្លាស់ប្ដូរពីការបកស្រាយបទចម្រៀងមកកាន់សៀវភៅកម្ពីធរទន្ទិញបាលីលះបង់ការមកិលេសលោកីតាំងចិត្តក្នុងផ្លូវស្ងប់ស្ងាត់យ៉ាងណាការរស់នៅជាព្រះសង្ឃអស់រយៈពេលជាច្រើនឆ្នាំមកនេះព្រះដាច់គុណឆោមប៊ុនយ៉ុងនៅមិនទាន់លាចាកសិក្ខាបទនៅឡើយនោះទេពលព្រះអង្គនៅតែបន្តជីវិតជាអ្នកបួសនិមន្តលើវិថីព្រះធម៌រហូតមកដល់ពេលបច្ចុប្បន្ននេះបើយោងតាមការអះអាងពីអ្នកសិល្បៈមួយរូបដែលមានការស្និទ្ធស្នាលជាមួយនឹងព្រះអង្គឆោមប៊ុនយ៉ុងបានឲ្យដឹងថាព្រះដាច់គុណឆោមប៊ុនយ៉ុងបានសម្រេចចិត្តបួសជាព្រះសង្ឃចាប់យកព្រះធម៌ជាទីពឹងអស់រយៈពេលជាច្រើនឆ្នាំមកនេះព្រះអង្គនៅមិនទាន់មានប្រតិយចង់លាចាកសិក្ខាបទសឹកនៅឡើយនោះទេប្រភពដដែលបានបញ្ជាក់ទីថាកន្លងមកក៏មានមិត្តភ័ក្តិជិតស្និទ្ធជាមួយនឹងព្រះអង្គបានធ្វើការសាកសួរនិងចង់ឲ្យព្រះអង្គសឹកដែរតែព្រះអង្គនៅតែមានសង្ឃដីកាដដែលដែលគឺមិនសឹកនោះឡើយគណៈពេលបច្ចុប្បន្នព្រះអង្គឆោមប៊ុនយ៉ុងកំពុងតែគង់នៅក្នុងវត្តកោះសមេតាពោធិវង្សនៅក្នុងរាជធានីភ្នំពេញគួរបញ្ជាក់ដែរថាអតីតតារាចម្រៀងឆោមប៊ុនយ៉ុងបានសម្រេចចិត្តបួសជាព្រះសង្ឃកាលពីអំឡុងចុងឆ្នាំ2012បន្ទាប់ពីព្រះអង្គបានពើប្រទះនៅរឿងរ៉ាវគូជីវិតមិនសមបំណងនៅមុនពេលសម្រេចចិត្តសាងភ្នួរបួសជាព្រះសង្ឃនាពេលនេះព្រះដាច់គុណឆោមប៊ុនយ៉ុងធ្លាប់បានមានសង្ឃដីកាលើកឡើងថាព្រះអង្គធ្លាប់បានផ្លឹករយៈពេល3ខែដោយក្នុងអំឡុងពេលនោះដែររូបព្រះអង្គផ្ទាល់និងក្រុមគ្រួសារមិននឹកស្មានថាព្រះអង្គអាចនៅមានជីវិតរស់នៅនោះឡើយព្រះអង្គបានមានសង្ឃដីកាបញ្ជាក់ថាអំឡុងពេលដែលព្រះអង្គផ្លឹកនោះគឺព្រះអង្គឃើញតែសៀវភៅធរនៅក្បែរខ្លួនហើយនឹងអក្សរធរលោតនៅនឹងមុខរហូតធ្វើឲ្យព្រះអង្គអាចចងចាំព្រះធម៌បានខ្លះហើយព្រះអង្គក៏បានមានអារម្មណ៍ថាព្រះអង្គកំពុងមានមនុស្សម្នាក់កំពុងតែជំរុញដាស់តឿនឲ្យព្រះអង្គរៀនសូត្រនៅកម្ពីធរព្រះអង្គបានមានសង្ឃដីកាបន្ថែមទៀតថាមកដល់ចំណុចនេះព្រះអង្គដឹងថាដាច់សង្ខារទៅហើយតែព្រះអង្គបានប្រឹងរើបំរាស់ក្រោកខ្លួនពីលើគ្រែហើយព្រះអង្គបានលុតជង្គង់និងមានសង្ឃដីកាថាព្រះអង្គយល់ព្រមទៅបួសហើយទើបធ្វើឲ្យព្រះអង្គអាចដឹងខ្លួនឡើងវិញពីការផ្លឹកអស់រយៈពេលរហូតដល់ទៅ3ខែនោះ